អុយតង់រីបន្ទប់ក្រោមជិះរកគ្រូមើលគាត់រឿងកើតចុះយកបដៃ៤៥ក្នុងដែររកគ្រូមើលពីចាតើអញមិនដែរស៊ូផងហ្នឹងតែតារីបន្ទប់ក្រោមក៏មិនបានដែរកូនហើយកូនកូនគេដូរតែម៉ូតូដូរតឡានគូគេស៊ូយបល់អើដែរកូនឯងដូរដល់ថ្នាក់បដៃ៤៥មិនដែរស៊ូយបល់អើមួយម៉ាត់ទេអញនឹងដូចព្រះសំណងចឹងរងថ្ងៃហ្នឹងនោះខោទឹកនោមយូនីត្រៃល្អបំផុតសម្រាប់ក្មេងរពើអាចរកទិញបាននៅតាមផ្សារទំនើបម៉ាត់និងតាមបណ្ដាផ្សារនានាតោងតោងអត់ដកដកបាយអើយបាយអាបាយអាទុំតាណាយអូនៅណែងតាមមនុស្សនៅជួយខ្ញុំឯងហៅស្ដាំតែឃើញអីមកនៅណោអើយដល់ស្ដាប់ពធុវធាំងអីបានទេធូតមាត់អត់តន់នំអីទីដែរមាន100ប៉ុណ្ណឹងធូតនំធូតនំឡោតវាយវាយគ្នាយ៉ាងហ្នឹងមិនឲ្យនំវាមកកញ្ចប់ឲ្យហើយយកនេះហឹមស៊ីស៊ីតែចាំទៀតទៀតតែច្រឡំគេច្រឡំឯងទេអូអ៊ំបើអ៊ំអញវាយគ្នាឲ្យនំគ្នាឲ្យវាយដែរដែរអញ្ចឹងឲ្យធ្វើអីអ៊ំឲ្យគ្នាស៊ីមួយឆ្នាំវាអត់លបិពេកមិនដែរឲ្យច្រឡំគេឲ្យតែមករលតប់តង់មកតាមណាឲ្យឲ្យវាយដែរដែរនឹងឲ្យធ្វើអីអ៊ំខុសគេមិនដែរដូចកូនគេផងដឹងតែតានេះគ្មាន100នឹងខ្លួនហើយនឹងអត់យំអីឃើញនេះយំចឹងហើយមានតែរៀងអីតើតើធូតទឹកភ្នែកទីទីនេះហ្នឹងអាពេកទីនេះចឹងឲ្យគ្នាឲ្យបាយគ្នាទៀតអាពីថ្ងៃអូបាយចំណារត់ទិញអីចៃទូសាប់តែទៅម៉ែអូននេះទៅជិះសាប់ហើយទូសាប់អញអស់លុយហើយអស់ថ្មខូចថ្មទៀតនោះដែរច្រឡំគេចុចលេងអូនតិចមើលថ្ងៃធ្លាប់អញចុចទៅម្សិលមិញថ្ងៃនោះឡើយគេទុយ59នោះតែនេះមានក្បាលសូនដូចគ្នាហ៎នេះមកចូលអ่ะចូលចូលដើរដែរចូលចូលឡើយហៅឡូមែអូនហៅឡូអើកូនថ្ងៃអស់ខោទឹកនោមហ្នឹងអស់ហើយចឹងអូចាំខ្ញុំទិញផ្សារតាមឡានអើឯងចឹងមិនបាច់ទិញផ្សារតាមឡានទេតែអាស្បៃលើក៏គេមានលក់ដែរអាខោទឹកនោមអីយូនីត្រៃគេហ្នឹងគេមានលក់មកចប់ហ៎ញ៉ៅតលុយមកមិនចាំផ្សារនោមតែអស់ស្អីឡានទេតែចាខ្ញុំផ្ញើលុយឲ្យឯងទិញនៅនោះចឹងអើអូយគេខ្វះទៅគេមានគ្រប់មុខហ៎មានទាំងកូនក្មេងមានទាំងមនុស្សចាតែញ៉ាំម៉ាក់យូនីត្រៃអើហ៎ឯអញចៃតែបានស៊ូអារឿងនេះតែថាផ្ញើលុយអញរៀបបន្ទប់ក្រោមឥឡូវ2ខែជាងហើយដែរឃើញញ៉ាំមកចឹងរៀបមិនកើតទេអើខ្ញុំទៅរកគ្រូមើលហើយថាមកខ្ញុំឆុកណាស់អុយតង់រៀបបន្ទប់ក្រោមចេះរកគ្រូមើលក៏រឿងកើតចុះយកបដៃ៤៥ក្នុងដែររកគ្រូមើលពីចាតើអញមិនដែរស៊ូប៉ុណ្ណឹងណាតារៀបកន្ទុកក្រោមក៏មិនបានដែរកូនហើយកូនកូនគេដូរតែម៉ូតូដូរតឡានគូគេស៊ូយបល់អើដែរកូនឯងដូរដល់ថ្នាក់បដៃ៤៥មិនដែរស៊ូយបល់អើមួយម៉ាត់ទេអញនឹងដូចព្រះសំណងចឹងរងថ្ងៃនឹងនោះចាំស៊ូយបល់លោកឯងងាប់ទៅវិញទៀតតាមបដៃមួយផងបានហើយចុងធ្វើម៉េចធ្វើទៅអញលែងនិយាយហើយចាំតលុយអញទិញខោទៅនោះកូនទៅដោះគោកូនទៅបានហើយបាច់ទិញផ្សារតាមឡានទៅផ្សារតលុយមកបានហើយចឹងហើយមើលកូនអញរីបបន្ទប់ក្រោមរីបបន្ទប់ក្រោមឥឡូវមកទៅណាទៅរកគ្រូមើលថាខែឆ្នាំវាមិនល្អណាគេមិនអោយរីបបន្ទប់ក្រោមណាទៀតហើយអេចំការគេធ្វើផ្ទះធ្វើសបាយរៀបអីទៅទៅមើលគ្រូមើលអីដើម្បីរងថ្ងៃហេងថ្ងៃអីចឹងអ៊ំចុះវាយកប្តី4 5វាដែរស៊ូអញវាដែរដេញពលាវិញកាលដែររកគ្រូណាមើលមិនក៏ចេះមើលអាពេលរីបបន្ទប់ក្រោមហ្នឹងអាហ្នឹងខ្ញុំមិនដឹងដែរចំការគេដេញរួមមើលប្តីចឹងហើយមើលវាចឹងហ៎ឯឯនេះក៏មិនដឹងនិយាយគេដឹងពេញភូមិពេញស្រុករឿងរីបក្រោមឡើងទៅទេទៀតហើយមកយ៉ាឡៅទិញអីមែអូនវិញនេះវាចាំវាតម្លាក់លុយមកបានមកទិញវាតម្លាក់លុយមកឡើយវាចាំវាធ្វើការអូឥឡូវចេះទៅមិនអាចកុំបបាក់អីនេះយកយកយកទៅប្រើសិនណោះជឿសិនណោះអូអញជិះពាក់សិនគេហ្នឹងហើយជិះពាក់ទៅអូចាំមែអូនតម្លាក់លុយមកអញទៅដកចាំយកមកឲ្យសងឯងយកទៅយកទៅខ្លាចខ្ញុំឯងមកប្រាស់អីអូនព្រោះនៅភូមិជាមួយគ្នាឲ្យតែទៅមកឲ្យតែបើកលុយបានចូលមកសងមកមិនអាចអីខ្លាចអីទេនឹងគេផ្ដាំឲ្យកូនគេស្លៀកអាហ្នឹងហ្នឹងហើយវាមិនរលវាមិនអីវាជក់ទឹកវាអីទៅហ្នឹងគេជក់ទឹកល្អចឹងឯងខ្ញុំលក់តែយូនីត្រៃដែរណាអញដកលុយមកយកទៅឲ្យអញយូទេលុយដែរអូទៅទៅយកទៅប្រាទិញផ្សារតាមឡានធម្មតាទេតែស្បីគេមានលក់ឲ្យតម្លៃដូចគ្នាហ្នឹងបាទតោះទៅទៀតទៅទៀតទៀតទៅហើយទៅយ៉ាងហ្នឹងអីបង្កើតមកជាកូនជាចៅអ៊ំណុយនេះងាប់មកអើអែមួមបានស៊ីបានចុកហ្នឹងត្រូវយំឲ្យទក់សាច់ទៀតអូនណាបងអាប្រាថ្នាចិត្តណាកុំឲ្យប៉ះអ៊ំប៉ះតាបែបហ្នឹងងាប់មក